1 2 3 4 អូបងមកចូលវិញគេអូ1មើលកាមេរ៉ាមើលកាមេរ៉ាអូ1 2 3អូមើលកាមេរ៉ាម្ដងទៀត1 2 3បានបានThank you.
ឈរចាំចោលហ្នឹងបានហើយMan, man, man, man.
1 2 3 shoot ទៀតមើលបានមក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 កាមេរ៉ាប្រពងច្បងរកចាំអ្នកថតអើកើតចិត្តកើតចូលក្នុងអើចុយអាពូដាល់ហើយអើ1 2 3អើ1 2 3បានអស់ហើយអស់1 2 3ញឹមញឹម1 2 3បាទ